ចំណុច1ដែលមានការគេឡាប់អ៊ូឡាម៉ាគឺស្បែកក្រពើហូកុំហូបសាច់ក្រពើបានអត់ហើយឡានដឹងកន្លែងលក់មិនឡានដឹងជិះកាត់ដល់ព្រឹកនៅស្ពានព្រៃហូលក់ក្រពើមកមកអូអាផ្លូវជាលេខ2ទៅធ្វើហ្នឹងហូកុំវាហូបបានអត់មិនសាច់ក្រពើអ៊ូឡាម៉ាមានការគេឡាប់គ្នាត្រង់ថាតើក្រពើក្រពើជាប្រភេទត្រីឬក៏មិនមែនក្រពើណាហើយបើក្រពើប្រភេទត្រីយើងដឹងហើយមាននៅទឹកប្រភេទត្រីសាហាវអត់ក្រពើអមមានណាថាមក slot ឯក្រពើកាចដូចគ្នានេះអូអញ្ចឹងប្រសិនបើហូកុំណាបើសត្វគោកវិញអាយើងដកហូកុំនេះចេញសិនបើសត្វលើគោកជាប្រភេទសត្វសាហាវស៊ីនឹងចកោមហែកនឹងកញ្ញាំអកនឹងអីហ្នឹងណាហើយនៅសត្វខ្លះវាចូលចិត្តស៊ីតែខ្មោចសត្វខ្មោចងប់គំរងណាអានេះហូកុំវាអត់ហាឡាលយើងហូបទេគាត់នេះមិនអញ្ចឹងបើប្រភេទសត្វក្រពើនេះបើនិយាយពីសត្វសាហាវវាសាហាវមែនអានឹងបើនិយាយទៅចូលខាងសត្វសាហាវខាងលើគោកគឺហូបអត់បានទេប៉ុន្តែបើចាប់ទៅលើប្រភេទត្រីហើយឡើងពោះត្រីមានហូកុំអត់ដាហារ៉ាមទេត្រីហូបបានទាំងអស់សម្លេះក៏ដោយមិនសម្លេះក៏ដោយមានណាទៅសម្លេះត្រីឃើញអត់ទេហូបបានហូកុំមានយ៉ាប៉ុន្តែមានតែកាប់ផ្ដាច់កកហ្មងអានេះមានអញ្ចឹងកន្លែងនេះអូឡាម៉ាមានការខិលគ្នារវាងមួយថាហូបបានសាច់ក្រពើមួយថាហូបអត់បានយើងនិយាយអំពីស្បែកបើសិនជាចាត់ទុកថាប្រភេទនឹងហូបបានស្បែកវាគឺល្អសម្អាតគឺស្អាតណាជាងឧបករណ៍ដែលប្រើនៅក្នុងទីផ្សារក្រោយពីគេសម្អាតស្អាតហើយបើយកតាហូកុំអ្នកដែលថាវាជាប្រភេទត្រីគឺប្រើបានតើនេះមិនតែបើសិនជាយកតាមអ្នកដែលថាអត់ទេវាជាប្រភេទសត្វសាហាវកុំពួកគេហាមទាំងហូបសាច់ស្បែកវាក៏នៅក៏ចូលតាហូកុំគឺទៅតាមនឹងជាមួយគ្នាដែរលិនមិនដឹងថាសម្រាប់យកមួយណាទេមិនបើអ្នកខ្លះក៏ចង់ប្រើកាបូបទនុយស្អាតទៅគាត់ថាហេយកខាងត្រីណែអញ្ចឹងណាចុះយកឲ្យល្អធ្វើម៉េចអីមិនដើម្បីឲ្យវាថាស្លាមាត់ទាំងទុនយ៉ាងនឹងអាខិរ៉ាត់កុំប្រើកុំហូបស្លាមាត់ឲ្យមិនអញ្ចឹងចំណីមកកណោអាផ្សេងបើអីហើយឧបករណ៍នេះចាំអាស្បែកក្រពើអីយកអាស្បែកណាផ្សេងទៅក៏ប្រើបានដែរបែកគោក៏បានដែរមិនអញ្ចឹងឬក៏យើងប្រើកាបូបស្បែកយើងធម្មតាជួទៅក៏បានដែរប៉ុនមនុស្សច្រើនអត់អញ្ចឹងណាច្រើនតែប្រឡងប្រជែងគ្នាបើអាមួយមានស្បែកខ្លាអានោះទៅរត់តោមធ្វើម៉េចអត់បានខ្លាំងជាងគ្នាមនុស្សច្រើនតែអញ្ចឹងនៅទុនយ៉ានេះណាដល់តែចុងបញ្ចប់តោក៏ដោយខ្លាក៏ដោយចូលកបោទាំងអស់ហ្នឹងឯង